អ្នកគាត់ត្រូវបាន100លាន បាទ អ្នកលក់ បាទ 30 អ្នកបានម្នាក់1លាន ម្នាក់1លាន។ បាទ កុំភ្លេចគ្រប់គ្រងជាមួយនឹងពូស្រង ទឹកទី3 ចុកទី3 រូកាន់លីហេងលេងជន់គុន លេងជន់គុន បាទ ពីជេក៏លេងជន់មិនដែរ។ បាទ លីហេងថាលេងខ្លាចអី ចង់មុខគឺមុខ មុខកាចទៅ បាទ ខ្លាចដែរ ចូលស្ដាប់ទៅ ជប់ដាំរត់ចេញសិន អូយ បាទ ពីជេនេះ បាទ បាច់ខាំអអាយ៉ា បាទ ខាំមក ខាំមក ទប់ស្ដាំ ទប់ជួយខមើលកញ្ជុំ មើលក្រហម ស្ដាំក្រហម ដល់ដល់ចូលចូលដល់ទៀត បាទ ពីជេ បាទ គ្រូងងងអើថយតិចតិច បាទ ទប់ស្ដាំអត់ត្រូវ បាទ កម្លាំងកម្លាំងកម្លាំងទៅលើឆ្វេង យកឆ្វេងបៃស្ដាំរបស់លីហេ បៃស្ដាំសរបស់ម៉ាពីជេ ឆ្វេងអូទៀត បាទ ទៅលើឆ្វេង បាទ ឆ្វេងខាងក្រោម តាមតាមពីលីហេ តាមទៀត អត់ញាក់ឆ្វេង បាទ ទុកឆ្វេងទៀតពីបាជេ ឆ្វេងស្ដាំ ចូលឆ្វេងវិញ បៃស្ដាំខាងក្រោម ចាប់ឆ្វេង បាទ ទៅលើឆ្វេងខាងក្រោមវិញ បាទ ទៅលើឆ្វេង ទឹកចុងក្រោយហើយស្រាប់អេតាពី បាទ តបឆ្វេងអត់ត្រូវ អត់ តបស្ដាំ បៃស្ដាំសងវិញ បាទ បុកឆ្វេង តបស្ដាំ តបក្រោមទៀតពីនេះឯង បាទ ឆ្វេងចំជើង បាទ ពីជេពីខ្ញុំ បាទ ទៅលើឆ្វេង បាទ តបឆ្វេងខាងក្រោម អើមកបាត់ឲ្យឆ្វេងខ្លាទៀត បាទ ទៅទៀតដល់ចូលបាយកោ បាទ សូមស្ដាំវិញបាន អត់ ឆ្វេងស្ដាំរបស់ពីជេ តបក្រោមរបស់លីហេង គូកាន់អាគូកាន់ បាយស្ដាំចូលមកវិញ ចាំទៅយ៉ា បាទ បីឡទៅ បាទ លីហេង លីហេងជាចាំបាយគូខាងក្រោម តែគាត់បាយគូខាងក្រោម បាទ ពីជេទៀតថយ តបឆ្វេងចូលពោះ គាត់ឆ្វេងថែមវិញទៀត មើលដល់អត់ទាត់ដល់ទេ 20វិនាទីចុងក្រោយ អូ បាទ ចំ បាទ បកសចំកន្លែងសំខាន់របស់ប្រូ អស់មកអត់អាចបន្តការប្រកួតបាន ចប់ទឹកទី3 ទឹកទី3 លទ្ធផលជូនខាងគណៈកម្មការប្រកាសជាផ្លូវការ បាទ បាទ សូមអរគុណ ជាជំនះបានទៅលើកីឡាករបង្គោលក្រហម ឈ្នះបង្គោលខៀវដោយពិន្ទុ